លោកលោកស្រីប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីអាមេរិកបញ្ជូននាវាដឹកយន្តហោះទៅតាមដែនកោះដែលមានចំនួនទាំងអស់ដោយមិនអោយចន្លោះឡើយកងនាវាចរអាមេរិកដាក់ពង្រាយនាវាចរដែនកោះដែលមានចំនួននៅសមុទ្រចិនខាងត្បូងសម្រាប់ប្រយុទ្ធជាមួយចិននាវាទុកយន្តហោះដើរដោយថាមពលនុយក្លេអ៊ែរ USS Theodore Roosevelt រួមជាមួយនឹងនាវាចម្បាំងនិងយន្តហោះចម្បាំងរបស់ក្រុមហ៊ុនដឹកយន្តហោះចម្បាំង 1បៃបន្ថែមកម្លាំងដល់កងនាវាចរអាមេរិកដែលកំពុងខ្លំមើលប្រទេសចិនរួចហើយនេះបើយោងតាម.com news កាលពីថ្ងៃទី23ខែធ្នូឆ្នាំ2020កងទ័ពជើងទឹកបានសម្រេចចាត់តាំងនាវា USS Theodore Roosevelt ដើម្បីល្បាតដែនទឹកប៉ាស៊ីហ្វិកនៅខាងលិចតាមបណ្ដោយនាវាចម្បាំង USS Ronald Reagan ដែលបានបញ្ជូនទៅកាន់ទីក្រុង Yokosuka ប្រទេសជប៉ុនការដាក់ពង្រាយនេះគឺជាលើកទី2សម្រាប់ CSG9នៅក្នុងឆ្នាំនេះការបង្កើនកម្លាំងយោធាទៅកាន់សមុទ្រចិនខា
đăng hạ trâu xâm rạch phá nạ ca thông mùi. Còn tòa chân tức chấn bán dì nơi thay chăn tìm mà phây mùi khai thân nụ nì thả. Còn nì viết đất dân hót đất đất nòm đòi dân hót thông mây bóng phát ở rô bò bà tế chấn đã miên chmua thả giàn đống. Bán thua đâm ná tạm trọ xâm mật Tài Văn. Tờ thua xa mây dọt tạm thoa mà đá nơi xâm mật chân kháng thư bồn. Bọn tòa bì có Tài Văn bán can tòa cầm lăng rô bò khá luôn đâm bây khá lâm mưa đâm nơi cả nì. Vì mình mên chơi lơ tì mùi đã nì viết đất dân hót rô bò chân bán cho lòng cắt có Tài Văn ở tì. Cứ việc cắt lao nà bê đã miên phiếp tàn tăng cắn tạc lăng láng rô viên tì cọng tay bách nâng bê càng. Đã là ả ăn thả có để cực cồng đòi bỏ chia tập tay cứ chơi tức đây rô bò khá luôn. Còn nếu việc sản đóng bàn phương đâm đà tạm trọ xong một Tài Văn mùi tháng ngày, bàn tốt bị nếu việc châm băng ảm rách bàn cho lòng cắt phở tức địch nền đi. Còn nếu việc chấn bàn đi dễ thả, nếu việc sản đóng nâng nếu việc ôm rô bọc lút bàn cho lòng cắt trọ xong một Tài Văn đỏ rô sợp. Nâng tôi chẳng ít cao bị thay tật đòi chú bùa tự cánh xong một chút nơi xong một chân kháng thấp bồn, đã chân tự tố bàn tức đầy dàng tù lùm tù lý nâng miên chùm luôn. Còn nếu việc chấn nếu bây giờ cốt, dương nó mình to riêng trong bộ tập bắt cá sở điên khí nhìn ít, đòi phải lưu đồng rơi cá bằng đồng bằng đàn. Tuần tìm nâng nô đá, có rõ xuống cá phía trên Tài Văn bàn này dây thả. Nếu vì sản đóng trong bàn ôm đầm nơ đòi nếu vì trong băng chùm nôn buồn cướng, hay bàn chân đầm nơ bị cầm bông phai tì cổ đồng đà liến phía kháng trương này bộ tập trần cá phía ngay bỏ hò. Còi móc Tài Văn có bàn bình chung nếu vì chùm nôn bà môi cướng, nâng dân hoa chùm băng chùm nôn bà mây cướng, đầm bây lập bát đang tam nàn cho là nà rộng bà nếu vì chân. Nếu vì sẵn đóng cư chứ nếu vì mùi tức dân hoa tỷ bí rộng bà bà tế chân, hơi thờ bàn đã ở đầm nơ ca chụp lâu cá sơ tư tay mùi chân nằm còn lòng một hơi. Còn tòa chân tức chân bàn đi dây thả, chạp tăng bì bê nô móc, luôn bàn bình chọc phía ra cách đòi chốc cháy đôi chứ nếu vì tức dân hoa xâm rạp cho chót, hoa lớn nâng bà bà hiện mà lại nhiều việc trong bang Amrit cho tới sự mất chân kháng thập bồn này miền ấy cầm ái hiền trên một tầng phố bắt phơi xì tại mà đó protection ban này dây thay vô thi robot luôn ban đánh chập nhiều việc bị kiện một cương robot Sahara Amrit cầu Sahara Amrit này dây thay luôn đừng bắn to áng sắt đừng sợi phết phơi nhiều việc cho nó không có Bradley đại chỉ tì đại tì cầm bị cắn ban co sang pro liên chân hot nâng sầm lòng xem xanh tiệt dùng tam secretary ca mũi pt phía nghe Sahara Amrit chân sân hú mình trai nom bịa vô thi chấn lục tiền chuẩn lý ban này dây thay tỷ bình chia cà phê kháng thuốc bông rộng bỏ con tốp rộng đọc bà chí chân chấn ban bình chú nê viên nâng dân hò từ bà miền nâng đánh chạp nê viên bị khít ở rộng bỏ xa hà rộng đàm rịch USS John McShinton lục tiền chân lý ban đi dây bạp lịch này thả tùng vừa bạp nê hà rộng bỏ xa hà rộng đàm rịch cứ ban rộng lộp bằng biển đó thương thương ngố lừa thả bà tê dục hiếp nâng sàn tế sọc ở rộng bỏ bà tê chân nâng thư ở bạp bỏ đó thương thương ngố đó sàn tế bên này sản phẩm này chung ra một bếp cư cầm bông cao của cục. Còn tổ hợp chương tức Amrit bàn này dây thả, nếu vì một tổ đẹp đá đòi tham một bộ nơi khá lê rộng bỏ xa hà rộng Amrit mới cướng, bàn phương đâm nơi đòi cho lòng cắt lợi tức dựa đất xác đòi xâm khăn ở rộng viên ở rõng nâng ổng bạc thủy bởi rộng bỏ Ả Rập cao thì thay chán tìm mà phay mùi khá thân lũ. Đã chỉ cao bà cát đó cầm rõ mũi, bây đã cầm bông miền phiếp tàn tầng chiều mùi nâng ở rõng. Còn nếu vì tìm ra rộng bỏ con tổ hợp chương tức đã miền một lọt hàn ở bà tế bà rán bàn này dây thả. Nhi vì một tức đó đã tham một bộ nơi khá lễ, bằng việc đòi missile bình chế từ Ohio miền chung mùa thả. USS cho chế đã ôm đòi nhi vì trong bằng phí cường tiết, bàn cho lòng cắt tam trọ xa mật Hormuz. Cứ chia cần lại này cao cột công phế rộng bỏ bí pháp lộc trong đồn mùi phiếp bàn cho lòng cắt.
ការឆ្លងកាត់មិនធម្មតានៅក្នុងដែនដីអារ៉ាប់នៅឈូងសមុទ្រពេដែលមានគោបំណងចង់បង្ហាញពីកម្លាំងយោធារបស់អាមេរិកនៅក្នុងតំបន់នេះគឺធ្វើឡើងបន្ទាប់ពីការសម្លាប់លោកម៉ូសិនហ្វារីសដែលស្មហាបាឌីកាលពីខែមុនដែលជាអ្នកវិទ្យាសាស្ត្រអ៊ីរ៉ង់ដែលលោកខាងលិចចាត់ទុកថាជាមេដឹកនាំនៃកម្មវិធីនុយក្លេអ៊ែរយោធារបស់របបរដ្ឋអ៊ីស្លាមដែលឥឡូវត្រូវបានហាមឃាត់វាក៏កើតឡើងផងដែរពីសប្តាហ៍មុនថ្ងៃខួប
ទឹកនេះនៅមជ្ឈមបពាបង្ហាញពីការតាំងចិត្តរបស់កងទ័ពជើងទឹកអាមេរិកដើម្បីការពារដៃគូនៅក្នុងតំបន់ការពារសន្តិសុខសមុទ្រដែលនេះសបញ្ជាក់ពីការត្រៀមខ្លួនគ្រប់ពេលវេលារបស់កងទ័ពជើងទឹកដើម្បីការពារប្រឆាំងរាល់ការគំរាមកំហែងទាំងពួងកងទ័ពជើងទឹកបានបន្ថែមទៀតថា នាវាយូអេសអេសចជាគឺបានបំពាក់មីស៊ីលវាប្រហារលើគោកធម្មហាក់ចំនួន64នាក់លោកស្រីប្រិយមនេស្ដាប់ជាទីមេត្រីរុស្ស៊ីបញ្ជូនយន្តហោះទម្លាក់គ្រាប់ទៅផ្ដុំកម្លាំងចិនជាសារព្រមានទៅដល់អាមេរិកកុំឲ្យចេះតែហ៊ានប៉ះពាល់ដល់ចិនយោធារុស្ស៊ីបានបញ្ជាក់ថាយន្តហោះទម្លាក់គ្រាប់បែក សេចក្តីថ្លែងការណ៍និយាយថាខ្លួនមានគោបំណងដើម្បីអភិវឌ្ឍនិងធ្វើឲ្យស៊ីជម្រៅភាពជាដៃគូគ្រប់ជ្រុងជ្រោយរវាងរុស្ស៊ីនិងចិនបង្កើនកិច្ចសន្យាសហប្រតិបត្តិការរវាងយោធាទាំងពីរគឺពង្រឹងសមត្ថភាពសម្រាប់សកម្មភាពរួមគ្នានិងពង្រឹងស្ថិរភាពយុទ្ធសាស្ត្រក្រសួងបានបន្ថែមទៀតថាការហោះហើររបាតនិងមិនត្រូវបាននាំទៅប្រទេសទី3នោះទេ ប្រធានាធិបតីរុស្ស៊ីលោកវ្លាឌីមៀពូទីនបាននិយាយកាលពីខែតុលាថាលោកនឹងមិនច្រានចោលភាពជាដៃគូរវាងយោធាទីក្រុងប៉េកាំងនិងមូស្គូទេទោះជាយ៉ាងណាក៏ដោយប្រទេសទាំងពីរធ្លាប់បានកោតសរសើរចំពោះភាពជាដៃគូយុទ្ធសាស្ត្រអគ្គសេនាធិការចម្រុះកូរ៉េខាងត្បូង JCS បានប្រកាសថាកងទ័ពអាកាស JCS បាននិយាយថាខ្លួនជឿជាក់ជាខ្លាំងថាប្រទេសចិននិងរុស្ស៊ីកំពុងធ្វើសកម្មភាពយោធារួមគ្នាហើយមួយបានបន្ថែមទៀតថាខ្លួននឹងពិនិត្យចំពោះបញ្ហានេះព័ត៌មាននេះត្រូវបានកាត់ឡើងបន្ទាប់ពីយោធាកូរ៉េខាងត្បូងបានបង្ហាញថាខ្លួនបានពង្រីយន្តហោះចម្បាំងជាមួយនឹងក្រុមបន្ទាប់ពីយន្តហោះចិនបួនគ្រឿងនិងដប់ប្រាំគ្រឿងដែលមានទំនាក់ទំនងជាមួយនឹងរុស្ស៊ីល្អ បានចូលនៅក្នុងតំបន់អតសញ្ញាណការពាររបស់ដែនអាកាសរបស់ខ្លួនលោកស្រីប្រិយមនស្ដាប់ជាទីមេត្រីអ្នកប្រយុទ្ធរុស្ស៊ីបើកការវាយប្រហារតាមអាកាសកំទេចមូលដ្ឋានអ៊ីស្លាមនៅសេរីក្រុមអ្នកវិភាគយោធានិយាយថាប្រតិបត្តិការជីហាតប្រឆាំងនឹងយោធានិងជនស៊ីវិលនៅផ្នែកខ្លះនៃប្រទេសសេរីបានកើនឡើងខ្លាំងនៅក្នុងប៉ុន្មានសប្តាហ៍ថ្មីៗនេះ ក្រុមអ្នកជំនាញនិយាយថានេះជាមូលហេតុចម្បងនៃការវាយប្រហារតាមអាកាសរបស់កងទ័ពរុស្ស៊ីនិងសេរីសូមរំលឹកផងដែរថាកាលពីប៉ុន្មានថ្ងៃមុននេះយោងតាមប្រភពព័ត៌មាននៅខេត្តអ៊ីលីបកងកម្លាំងអាកាសរបស់រុស្ស៊ីដែលគ្រប់គ្រងដោយកងទ័ពអាកាសសេរីបានបើកការវាយប្រហារតាមអាកាសត្រង់ទ្រីធំទៅលើទីតាំងរបស់ក្រុមជីហាតកាលពីយប់មិញយោងតាមព័ត៌មានបឋមនេះគឺជាជំរំអ្នកប្រយុទ្ធ យោងតាមប្រភពព័ត៌មានពីមូលហេតុនៃការបំផ្ទុះក្របបែកត្រូវបានអូសបន្លាយដោយចាប់ផ្ដើមនៅពេលល្ងាចយោងតាមប្រភពព័ត៌មានពីមូលហេតុនៃការបំផ្ទុះក្របបែកនេះគឺការស៊ើបការណ៍សម្ងាត់អំពីការប៉ុនប៉ងរបស់ក្រុមជីហាតដើម្បីចូលទៅជិតទីតាំងកងទ័ពអារ៉ាប់សេរីនៅក្នុងតំបន់ព័ត៌មានភីចរ៉ានទំនងជាទទួលបាន24ម៉ោងជាមុនការអះអាងនេះផ្អែកលើការពិតដែលថាកងកម្លាំងអាកាសរបស់សេរីបានបង្ហាញពីការអនុវត្តការវាយប្រហារតាមអាកាសនៅសេរី24
ក្រុមមន្ត្រីមន្ទីរពេទ្យបង់តាកោនមានការប្រួយបារម្ភអំពីចលនារបស់កងជីវពលដែលគ្រប់គ្រងដោយរ៉ង់ចំពេលដែលមានភាពតានតឹងកើនឡើងនៅក្នុងថ្ងៃរំលឹកខួបនៃការបាត់បង់ជីវិតរបស់មេបញ្ជាការកម្ពុជារបស់រ៉ង់ ដែលត្រូវបានគេសម្លាប់នៅក្នុងការវាយប្រហារតាមដែនអាកាសរបស់សហរដ្ឋអាមេរិកនៅក្នុងទីក្រុងបាដាតនៅថ្ងៃទី3ខែមករាឆ្នាំ 2020កន្លងមក
មន្ត្រីរូបនោះបានបន្ថែមទៀតថាជាពិសេសមន្ទីរប៉ង់តកោនកំពុងឃ្លាំមើលយ៉ាងដិតដល់នៅសូចនាករដែលអាចបង្កជាបញ្ហានៃការរៀបចំត្រៀមវ័យប្រហារដែលអាចកើតឡើងអំពីកងជីវពលអរងនៅក្នុងប្រទេសអ៊ីរ៉ាក់ពួកគេបានបន្ថែមថាវាគួរឲ្យព្រួយបារម្ភយើងមានការចង្អុលបង្ហាញអំពីការរៀបចំរបស់កងជីវពលមន្ត្រីរូបនេះបានបដិសេធមិនផ្ដល់ព័ត៌មានលម្អិតជាក់លាក់ដោយសារតែមានលក្ខណៈរសើបនៃការស៊ើបការណ៍សម្ងាត់នេះទេ ក៏ប៉ុន្តែបាននិយាយថារាល់សមត្ថភាពដែលត្រូវការដោយក្រុមទាំងនោះគឺមាននៅក្នុងប្រទេសអ៊ីរ៉ាក់រួចទៅហើយដោយកត់សម្គាល់ថាក្រុមជីវពលបានរក្សាកន្លែងស្តុកគ្រាប់រុក្ខាតនិងកំភ្លើងធំខណៈពេលដែលមានការចងអល់បង្ហាញជាលក្ខណៈមួយដែលថាការសម្រេចចិត្តវាប្រហារត្រូវបានធ្វើឡើងមន្ត្រីរូបនេះបាននិយាយថាការរៀបចំត្រូវបានធ្វើឡើងក្នុងរយៈពេលប៉ុន្មានថ្ងៃចុងក្រោយនេះមន្ទីរប៉ង់តកោនបានធ្វើការប្រកាសការពីថ្ងៃប្រហោះថ
យោធាក៏បានចាត់វិធានការផ្សេងទៀតនៅក្នុងប្រមាណថ្ងៃថ្មីថ្មីនេះរួមទាំងមានការបញ្ជូននាវាដឹកយន្តហោះ USS Nimitz ត្រឡប់ទៅរកមជ្ឈមបុព៌ានិងបញ្ជូនកងយន្តហោះចម្បាំងបន្ថែមពីអឺរ៉ុបអ្នកកាសែតនិងអ្នកវិភាគផ្នែកអាកាសចរក៏បានរាយការណ៍ផងដែរថាដោយសារតែលទ្ធភាពនៃការវាយប្រហារចូលមករកអង្គភាពឆ្មាំបដិវត្តអ៊ីស្លាមនៅឯតបអាមេរិកនៅអ៊ីរ៉ាក់ កងទ័ពអាកាសអាមេរិកកងនាវាចរអាមេរិកនិងម៉ារីនកូរិនបានបង្កើនការយាមល្បាតរបស់ពួកគេលើប្រទេសត្រួតពិនិត្យខ្វូតអង្គភាពចល័តនិងកងកម្លាំងដែលពេញនិយមPMU ឬអាល់ហាអាដាសាសាជាមួយគ្នានេះដែរអ្នករាយការណ៍ព័ត៌មានបានរាយការណ៍ថាកងទ័ពអាកាសសហរដ្ឋអាមេរិកបានដាក់ពង្រាយនាវាធុនធ្ងន់ KC-10A យន្តហោះសញ្ញា 550 យោងតាមPolitico ចលនាទាំងនេះត្រូវបានរៀបចំឡើងដើម្បីរារាំងអរ៉ង់និងមិនឲ្យចាត់វិធានការណាមួយដើម្បីប្រឆាំងនឹងស
ដែលអាចទៅរួចប្រឆាំងនឹងប្រទេសអ៊ីរ៉ង់នេះបើតាមការចេញផ្សាយដោយទូរទស្សន៍អ៊ីស្រាអែល កាន់តែមួយ នាវាមួយទឹកប្រភេទដល់ហ្វិនដែលមានប្រដាប់ចម្បងដោយមីស៊ីលផ្លោងវាប្រហារក្នុងរយៈចម្ងាយឆ្ងាយដែលមានសមត្ថភាពអាចបំពាក់គ្រាប់នុយក្លេអ៊ែរនេះបានធ្វើដំណើរឆ្លងកាត់ព្រៃជីកនោះដោយទទួលបានការយល់ព្រមពីប្រទេសអេស៊ីបដែលជាទីតាំងព្រៃជីកយោងតាមសេចក្តីរាយការណ៍មួយចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន UPI នៅថ្ងៃទី21ខែធ្នូឆ្នាំ2020បានឲ្យដឹងថាសកម្មភាពធ្វើដំណើរឆ្លងកាត់របស់នាវាមួយទឹកអ៊ីស្រ
ក្រុមអាហារនឹងថាជាលេះដើម្បីធ្វើការវាប្រហារណាមួយទៅលើបេសកកម្មសហរដ្ឋអាមេរិកនាវាមួយទឹកមួយគ្រឿងរបស់សហរដ្ឋអាមេរិក USS Georgia បានធ្វើដំណើរឆ្លងកាត់តាមច្រកសមុទ្រហូមូសដោយបើកការឆ្លងកាត់ប្រទេសអ៊ីរ៉ង់តាមបណ្ដាញផ្សាយព័ត៌មានCNN នាវាមួយទឹកដ៏ធំនេះបានទៅឈូងសមុទ្រពេញស្កាលពីថ្ងៃទី26ធ្នូគឺភ្លាមៗបន្ទាប់ពីស្ថានទូតអាមេរិកប្រចាំទីក្រុងបាដាត ប្រទេសរ៉ាក់រងការវាប្រហារដោយក្របប្រកាសចិត្តដល់ក្របតែมันបានធ្វើឲ្យមានការរងរបួសដល់មនុស្សនោះទេដោយសារស្ថានទូតនេះបានបិទទ្វារទៅហើយសេចក្តីថ្លែងការណ៍របស់កងទ័ពជើងទឹកអាមេរិកបានឲ្យដឹងថានាវាមួយទឹក USS Georgia ត្រូវបានអមដំណើរដោយនាវាចម្បាំង USS Port Royal និង USS Philippines ឬក៏ CG58 បានធ្វើដំណើរឆ្លងកាត់តាមច្រកសមុទ្រហូមូសចូលនៅក្នុងតំបន់សមុទ្រអារ៉ាប់ដោយបានបណ្តាលខ្លួនទៀតផងកងទ័ពជើងទឹកអាមេរិកមិនបានបញ្ជាក់យ៉ាងលម្អិតអំពីប្រតិបត្តិការនៃនាវាចម្បាំងទាំងនោះទេក៏ប៉ុន្តែវាកាត់ឡើងតែមួយថ្ងៃប៉ុណ្ណោះក្រោយស្ថានទូតអាមេរិកប្រចាំទីក្រុងបាដាតប្រទេសអ៊ីរ៉ាក់បានរងការវាយប្រហារដោយក្របប្រកាសនិងបន្ទាប់ពីក្រុមមន្ត្រីអាមេរិកបានបង្ហាញការបារម្ភថា អរ៉ង់អាចនឹងប្រើប្រាស់ខូមួយឆ្នាំរបស់អដាមស្នេហ៍សូលីម៉ានីនៅថ្ងៃទី3ខែមករាឆ្នាំ2026ដើម្បីធ្វើការវាយប្រហារណាមួយទៅលើបេសកកម្មក្រៅប្រទេសរបស់សហរដ្ឋអាមេរិកលោកស្រីប្រេមនេះស្ដាប់ជាទីមេត្រីអរ៉ង់ប្រមានវាយអាមេរិកឲ្យធំជាងសង្គ្រាមនៅអ៊ីរ៉ាក់ទៅទៀតប្រសិនបើត្រាំចង្សាប្រទេសអរ៉ង់កំពុងបង្កើនការការពារដែនអាកាសរបស់ខ្លួនជុំវិញទីតាំងនៅក្លេអៀ ដោយខ្លាចការវាយប្រហារណាមួយដែលបញ្ជាដោយប្រធានាធិបតីសហរដ្ឋអាមេរិកគឺលោកដូណាល់ត្រាំរឿងនេះបានកើតឡើងចំពោះរដ្ឋមន្ត្រីការបរទេសអ៊ីរ៉ង់គឺលោកមូហាម៉ាត់ចាវ៉ាត់សារីហ្វបានព្រមានការពីថ្ងៃប្រហោះថាការវាយប្រហារណាមួយអាចបង្កឲ្យមានជម្លោះនៅក្នុងតំបន់អាក្រក់ជាងសង្គ្រាមនៅអ៊ីរ៉ាក់ទៅទៀត
កាសែតគុយវ៉ាត់អេអាយកាបាសបានរាយការណ៍ថាប្រទេសអ៊ីរ៉ង់កំពុងដំណើរការលើប្រព័ន្ធការពាររបស់ខ្លួនជុំវិញទីតាំងចម្រាញ់សារធាតុអ៊ុយរ៉ាញូមនៅក្នុងតំបន់ហ្វូដូនិងណាតាន់ដែលត្រូវបានគេចាត់ទុកថាជាទីតាំងនៃក្លេអ៊ីសំខាន់ទាំងពីររបស់ប្រទេសនេះប្រភពបានប្រាប់កាសែតអេអាយកាបាសថាឆ្នាំបដិវត្តន៍អ៊ីរ៉ង់បានដាក់ពង្រាយប្រព័ន្ធការពារមីស៊ីលផាវើ 7 ត្រាំនឹងទទួលខុសត្រូវទាំងស្រុងចំពោះការផ្សងព្រេងណាមួយនៅលើផ្លូវរបស់គាត់លោកបន្ថែមថាកាលពីពេលមុនសហរដ្ឋអាមេរិកបានបំផ្លាញតំបន់របស់យើងដោយសារតែការប្រឌិតរឿងអាវុធប្រឡាយលោកដោយខ្ជិះខ្ជាយទឹកប្រាក់អស់ចំនួន 7 ត្រីលានឡានិងបណ្ដាលឲ្យប្រជាជនសហរដ្ឋអាមេរិកស្លាប់រហូតដល់ចំនួន 65,600 ចិត្តសប្រាំមួយនាក់ការបង្ហោះ Twitter របស់រដ្ឋមន្ត្រីការបរទេសអរ៉ង់បានកាត់ឡើងបន្ទាប់ពីលោកប្រធានាធិបតីត្រាំគំរាមអរ៉ង់ក្រោយមានការវាយប្រហារដោយក្របីរ៉ូកែតនៅលើស្ថានទូតអាមេរិកនៅក្នុងទីក្រុងបាដាតកាលពីដើមសប្តាហ៍នេះ លោកលោកស្រីប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីឥណ្ឌាបូកកម្លាំងរាប់សែននាក់ជាមួយវៀតណាមដើម្បីវាយបណ្ដេញចិនចេញពីចំនួនសមុទ្រចិនខាងត្បូងសមយុទ្ធភាសិកគឺជាលំហាត់លើកដំបូងចាប់តាំងពីបដិវត្តន៍ហេតហ្កាវ៉ាន់នៅដើមឆ្នាំនេះដែលបានឃើញសកម្មភាពឈ្លានពានរបស់កងកម្លាំងចិននៅឯតំបន់ឡាក់កងទ័ពជើងទឹកឥណ្ឌានិងវៀតណាមបានធ្វើសមយុទ្ធភាសិកឬផ្លូវទឹកនៅក្នុងសមុទ្រចិនខាងត្បូងសមយុទ្ធភាសិកធ្វ
ក្រុមអាហារនិងពន្រឹងចំណងមិត្តភាពដ៏រឹងមាំរវាងប្រទេសទាំងពីរនិងចូលរួមចំណែកដល់សន្តិសុខនិងស្ថិរភាពនៅក្នុងតំបន់ប្រទេសឥណ្ឌានិងប្រទេសវៀតណាមបានបង្កើនការចូលរួមកម្រិតខ្ពស់រួមទាំងបានការចូលរួមការការពារជាតិនៅក្នុងកិច្ចប្រជុំកំពូលនិមិត្តឥណ្ឌាវៀតណាមដែលទៅនឹងប្រារព្ធធ្វើនាពេលថ្មីៗនេះបានប្រកល់ទូកឆ្មាំល្បឿនលឿនដំបងគេចំនួន12គ្រឿងដល់ប្រទេសរបស់ខ្លួន លោកស្រីប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីអាមេរិកកំពុងភ័យខ្លាចពីការវាយប្រហាររបស់ទីក្រុងប៉េកាំងយ៉ាងខ្លាំងការភ័យខ្លាចផ្ទុះឡើងកងទ័ពជើងទឹកទីក្រុងប៉េកាំងវាយប្រហារនាវាចម្បាំងសហរដ្ឋអាមេរិកនៅជួរដែនសមុទ្រចិនខាងត្បូងការភ័យខ្លាចបានផ្ទុះឡើងជាថ្មីបន្ទាប់ពីទីក្រុងប៉េកាំងបណ្ដេញនាវាចម្បាំងច្រើនឡើងច្រើនឡើងនៅសមុទ្រចិនខាងត្បូងដែលកំពុងតែមានការប្រជែងខ្លាំងនេះបើតាមគេហទំព័រ US military news ការពីម្សិលមិញសមុទ្រចិនខាងត្បូងប្រឈមនឹងការទាមទារពីចិនម៉ាឡេស៊ីតៃវ៉ាន់វៀតណាមនិងហ្វីលីពីនទំនាក់ទំនងការទូតរវាងប្រទេសនានាមានភាពតានតឹងខ្លាំងនៅពេលដែលទីក្រុងប៉េកាំងបន្តអះអាងនៅឥទ្ធិពលរបស់ខ្លួននៅក្នុងតំបន់ប្រទេសចិនបានសាងសង់មូលដ្ឋានយោធាជាច្រើននៅលើដែនកោះតូចៗនៅក្នុងតំបន់ដែលបង្កឱ្យមានការភ័យខ្លាចនៃការផ្ទុះសង្គ្រាមលោកលើកទី3បើទោះបីជាគ្មានការអះអាងណាមួយចំពោះផ្នែកណាមួយនៃប្រជុ
សហរដ្ឋអាមេរិកបានដាក់ពង្រាយយន្តហោះ B-52 ចំនួន 20 គ្រឿងទៅតាមទីតាំងកោដៅនានាដែលផ្ទុះសង្គ្រាមជាមួយចិនតែទោះជាយ៉ាងណាក៏ដោយអ្នកវិភាគនយោបាយអន្តរជាតិថាបែបនេះគឺជាការព្រមានសម្រាប់ប្រទេសចិនដោយប្រយោលនិងដោយចំចំដើម្បីខ្ទប់អំណាចអធិបតេយ្យចិននៅក្នុងសមុទ្រចិនខាងត្បូងដែលទីក្រុងប៉េកាំងកំពុងសម្ដែងរិទ្ធិដើម្បីជន់ប្រទេសតូចតូចសូមបញ្ជាក់ថា B-52 មានសមត្ថភាពបញ្ជូនបន្ទុកយ៉ាងច្រើ
Việt Nam. Bởi hà sắp bí, ai thơ cho là nà chi bí xác nà khổ lưu bươn lươn chiêu 10 km nông mươi màu. Đà miên xa mặt tập hiếp, ai đặc ở vụt thông thống nâng tùm nợp bàn. Xa mặt tập hiếp, ai vụt nơi khá lê rô bó dân hò tùm lạc rộng bạch bởi hà sắp bí, trở bàn bằng bệ cho mươi nâng mì xê lê nêu viên tùm nợp e chi ấm mà rôi mập hay bàm buôn châm nôn đập bí cọp. Nâng cảm chú ក្រុមអ្នកវេទនិយមរបស់ប្រទេសចិនផ្ដោតជាចម្បងជុំវិញកោះស្ប្រែលីនិងផារ៉ាសាល់ពួកគេបានធ្វើជាយុទ្ធសាស្ត្រសម្រាប់ចលផលសម្បូរទៅដោយធនធានប្រេងនិងអូស្ម័នធម្មជាតិដ៏ច្រើនសន្ធឹកសន្ធាប់និងដឹកជញ្ជូនរាប់ពាន់លានដុល្លារឆ្លងតំបន់នោះ
នៅកោះផារ៉ាសែលជនជាតិចិនបានសាងសង់កំពង់ផែអាកាសយានដ្ឋានសិប្បនិម្មិតមួយនៅលើកោះវូឌីដែលមានកម្លាំងទ័ពរំដោះប្រជាជនជាង1000នាក់ទាំងនេះហើយដែលអាមេរិកត្រូវតែទប់ស្កាត់ជាបន្ទាន់ លោកស្រីប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីមិនញញើតឌីអាហ្វសាមសមួយអេចិនសោះអាមេរិកបញ្ជូននាវាពិឃាតកាត់តាមសមុទ្រចិនខាងត្បូងឈ្មោះទៅកាន់សមុទ្រអុយវៀតណាមនាវាពិឃាតយូអេសអេសចនមេខាន់តាមសេចក្តីរាយការណ៍បានធ្វើនៅអ្វីដែលកងទ័ពជើងទឹកសហរដ្ឋអាមេរិកហៅថាជាប្រតិបត្តិការស្រីភាពនាវាចរនៅក្រុមដែនកោះខណ្ដៅដែលស្ថិតនៅដែនសមុទ្រចិនខាងត្បូងកាលពីថ្ងៃព្រហស្បតិ៍នេះសេចក្តីថ្លែងការណ៍មួយពីកងទ័
ដើម្បីប្រជែងនឹងការអះអាងកម្មសិទ្ធិដែលសមរនានានិងរក្សាការធ្វើដំណើរចូលសេរីភាពនីវិចរស្របទៅតាមច្បាប់អន្តរជាតិកងទ័ពជើងទឹកនិយាយថាប្រតិបត្តិការរបស់នីវិភិខេនេះគឺត្រូវបានធ្វើឡើងអនុលោមទៅតាមច្បាប់អន្តរជាតិនិងបង្ហាញឲ្យឃើញថាសហរដ្ឋអាមេរិកនឹងធ្វើការហោះហើរធ្វើនីវិចរនិងធ្វើប្រតិបត្តិការនៅគ្រប់ទីកន្លែងទាំងអស់ដែលច្បាប់អន្តរជាតិបានអនុញ្ញាត ជប៉ុនថ្លើមធំហ៊ានចូលដែនដីរុស្ស៊ីយន្តហោះចម្បាំងរុស្ស៊ីស្ទាក់ចាប់យន្តហោះយោធាជប៉ុនដល់ដែនសមុទ្រខាងកើតក្រសួងការពារជាតិរុស្ស៊ីបានឲ្យដឹងថាយន្តហោះចម្បាំងរបស់ប្រទេសរុស្ស៊ីបានស្ទាក់ចាប់យន្តហោះយោធាជប៉ុនមួយគ្រឿងនៅលើដែនសមុទ្រខាងកើតនេះបញ្ជាក់តាមការចុះផ្សាយដល់ទីភ្នាក់ងារសារព័ត៌មានចិនស៊ិនហួ ក្រសួងបានដឹងថាការត្រួតពិនិត្យដំណើរការសមុទ្ររុស្ស៊ីបានរកឃើញវត្ថុអាកាសមួយខិតទៅជិតព្រំដែនរដ្ឋរបស់ប្រទេសរុស្ស៊ីលើដែនអព្យាក្រឹតនៃសមុទ្រជប៉ុននិងសមុទ្រអូខុកយន្តហោះចម្បាំងស៊ូ30ត្រូវបានបញ្ជាឲ្យចេញប្រតិបត្តិការស្ទាក់ចាប់ហើយក្រុមអាកាសយានិកបានកំណត់គោលដៅថាជាយន្តហោះល្បាតOP-33ដែលជាកម្មសិទ្ធិរបស់កងទ័ពអាកាសជប៉ុននៅក្នុងនោះដែរយន្តហោះរុស្ស៊ីបន្ទាប់មកអមដំណើរដោយយន្តហោះជប៉
សហរដ្ឋអាមេរិកចង់អល់មុខចិននិងរុស្ស៊ីគ្រាដែលយន្តហោះចិននិងរុស្ស៊ីជិតមកភ័យគ្រឿងហ៊ានចូលឈ្លានពានប្រទេសកូរ៉េខាងត្បូង ក្រសួងការបរទេសសហរដ្ឋអាមេរិកបានសម្ដែងការគាំទ្រយ៉ាងខ្លាំងចំពោះប្រទេសកូរ៉េខាងត្បូង នឹងកិច្ចខិតខំប្រឹងប្រែងរបស់ខ្លួនដើម្បីការពារដែនអាកាសរបស់ខ្លួននៅមុនថ្ងៃពុធមួយថ្ងៃបន្ទាប់ពីយន្តហោះចិននិងរុស្ស៊ីជិតមកភ័យគ្រឿងចូលនៅក្នុងតំបន់កំណត់អត្តសញ្ញាណការពារដែនអាកាសរបស់ប្រទេសនេះយោងតាមការចុះផ្សាយរបស់ទីភ្នាក់ងារសារព័ត៌មានយន្តហັບបានឲ្យដឹងដោយដកស្រង់ប្រភពពីក្រសួងការបរទេសផងដែរថា ការប្តេជ្ញាចិត្តរបស់សហរដ្ឋអាមេរិកចំពោះការការពារសម្ព័ន្ធមិត្តរបស់ខ្លួនគឺជាការការពារជាតិដ៏រឹងមាំអ្នកនាំពាក្យក្រសួងបានប្រាប់ទីភ្នាក់ងារសារព័ត៌មានយន្តហັບថាសហរដ្ឋអាមេរិកគ្រប់គ្រងយ៉ាងខ្លាំងដល់សម្ព័ន្ធមិត្តកូរ៉េខាងត្បូងរបស់យើងនិងកង្វល់របស់ខ្លួនទាក់ទងទៅនឹងប្រវត្តិដែនអាកាសដែលបង្កហេតុនៃពេលថ្មីៗនេះ អ្នកនាំពាក្យរូបនេះបានបន្ថែមថាសហរដ្ឋអាមេរិកកំពុងសម្របសម្រួលយ៉ាងជិតស្និទ្ធជាមួយសាធារណរដ្ឋកូរ៉េអំពីបាតុភូតនេះយើងនឹងបន្តការតាមដានស្ថានភាពនិងបញ្ឈប់ការប៉ុនប៉ងដើម្បីឲ្យតំបន់មានស្ថិរភាពឡើងវិញ